នេះគឺជាបទស្មូតទំនួញនាងសរិមហាមាយាអោប្រងពន់ឡងមៀងមតាយអេកូនអើយនឹងកូនអវ័យម្លឹងណាអរអបបមាអបមៃយ៉ាងណាកបំបានកូនអើយកូនកាប្រាំពីរថ្ងៃខ្លួនម្ដាយក៏ខ្សោយចាក់ចោលសួវិមេននិធានទេវលោលោអីលោមដៃដងដំណងដៃទេវតាអើយប្រាំថារូបគូនលាពេអរអត្រូវឯឡៅម្ដាច់កអវ័យដល់ម្លែម្ដាយមើលទៅអ្នកសំរៀងកាយអើយ
mình cho cha mà đây máu chuột mục con phi say hẹn vậy mình đây nâng miệt đa con ai cọc la na prong na con nào nâng tri na នាកាលសម្ដេចព្រះសាសនាឬព្រះវាចាមេត្តាហើយស្ដេចប្រែព្រះអង្គពុំលងឡើយទ្រង់ឆ្លើយតបទៅដូចនេះថាបើបិណ្ឌព្រះមេមានគុណធ្ងន់លើឡំនឹងបៃអិនអបមាទូលបង្គំសូមខាត់ណាព្រះមេត្តាកុំតើសោកាងណាមចាំងអីទូលបង្គំមិនស្លាប់តែម្យ៉ាងខ្លីថ្វីបារម្ភរៃយ៉ាងនេះហើយហេតុនេះសូមអ្នកត្រង់ទុំស្បាយម្យ៉ាងអាយសូម